សួស្តីបងប្អូនទាំងអស់គ្នានៅពេលដែលយើងចង់រកលុយជាមួយ YouTube យើងតែងតែគិតអំពីវីដេអូថាតើវីដេអូប្រភេទណាអាចរកលុយជាមួយ YouTube បានតើវីដេអូបែបណាដែលមិនខុសគោលការណ៍ជាមួយ YouTube ថាតើវីដេអូអឺយើងថតផ្ទាល់ឬក៏វីដេអូបែប AI តើរកលុយបានអត់អញ្ចឹងណាតើវីដេអូ AI ហ្នឹងគឺដែលពេលបច្ចុប្បន្នគេនិយមហ្នឹងតើរកលុយបានអត់នៅតែជាចម្ងល់សម្រាប់បងប្អូនថ្មីមួយចំនួនដើម្បីចង់ដឹងអំពីវីដេអូបែប AI អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំស្រាយចម្ងល់ទៅបងប្អូនទាំងអស់គ្នាគឺវីដេអូបែបម៉េចក៏អាចរកលុយជាមួយ YouTube បានដែរកុំឲ្យតែខុសគោលការណ៍កុំឲ្យតែបំពានច្បាប់វាឬក៏កុំឲ្យតែវីដេអូហ្នឹងយកចេញពីរបស់គេលួចរបស់គេយកមក upload ចូលទៅក្នុង channel របស់យើងហើយជាពិសេសនោះគឺវីដេអូបែប AI គឺអាចរកលុយជាមួយ YouTube បានហើយអញ្ចឹងអ្វីសំខាន់គឺបងប្អូនមានកម្រិតនៃការច្នៃប្រឌិតនៅការបង្កើតវីដេអូបែប AI ដែលយើងច្បាស់ជាមួយនឹង prompt ឬក៏យើងមានកម្រិតនឹងការបង្កើតចេញជាសាច់រឿងមួយអឺដើម្បីបង្កើតចេញជាវីដេអូ clip មួយដើម្បី upload ចូលទៅក្នុង channel YouTube របស់យើងប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីវីដេអូមួយប្រភេទដែលនឹកស្មានមិនដល់ហើយខ្ញុំគិតថាបងប្អូនយើងមួយចំនួនធ្លាប់ឃើញប៉ុន្តែមិនចាប់អារម្មណ៍ថាវីដេអូនឹងបែប AI ទេបងប្អូនអរគ្នាក៏លេចមកមើល channel នេះមួយដែលមានឈ្មោះថា AI Music Diva ដែលជា channel មួយផ្ទុះខ្លាំងមែនទែនដែលផលិតនៅក្នុងខែចូលនៅក្នុងខែ4ទី10 2025ម្ដងថ្ងៃនេះគឺបានមួយខែជាង channel នេះបានមួយខែជាងគឺsub វិញអស់តោះ OK គឺ M ហើយធ្វើអំពី music ដែលអឺបែប AI បែបនេះធ្វើ short ណាធ្វើ short ទេអញ្ចឹងពេលខ្លះខ្ញុំគិតថាបងប្អូនមួយចំនួនឃើញវីដេអូនេះប៉ុន្តែអាចតែមិនចាប់អារម្មណ៍ពីពួកអីនេះបងប្អូនណាតំណងមែនតើដូចមែនតើហ្នឹងហើយដូចអញ្ចឹងខ្ញុំគិតថាអឺបើសិនបើយើងធ្វើវីដេអូបែបហ្នឹងដាក់ចូលទៅក្នុង YouTube channel របស់យើងយើងមិន copy ទេក៏យើងធ្វើលំនាំតាមគេខ្ញុំគិតថាក៏ល្អមួយយ៉ាងដែរហ្នឹងហើយក៏ពេញនិយមឬក៏អាចនឹងគេមានគេមើលច្រើនផងដែរអ្វីសំខាន់គឺបងប្អូនធ្វើវីដេអូប្រភេទអីក៏បានដែរអាស្រ័យការចំណងរបស់បងប្អូនប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំបង្ហាញវីដេអូបែបនេះគឺវិធីសាស្ត្រនៃការបង្កើតគឺងាយងាយមែនតើ OK អញ្ចឹងយើងទៅបង្កើតទាំងអស់គ្នាតែម្ដងអញ្ចឹង I walk these streets beneath the rain, thinking of your face again. Every light reminds me of your smile. Time goes on, but won't forget. I see the shadows in your eyes, a silent storm you try to hide. But every tear you push away just makes me wanna stay. You don't have to be alone tonight. Let me be your reason, your light. អឺជំហានដំបូងគឺយើងចូលមកក្នុង Chat GPT នេះដើម្បីឲ្យ AI ជួយសម្រួលក្នុងការបង្កើតចេញជាចម្រៀងឲ្យយើងអញ្ចឹងខ្ញុំបានចេញជាអត់មានអីច្រើនទេនេះខ្ញុំ copy នេះមកនេះ copy ហ្នឹងតមកយើង paste មកត្រង់ចំណុចនេះជាកន្លែងសម្រាប់យើងដាក់ចំណងជើងនៃចម្រៀងរបស់យើងថាតើយើងចង់បង្កើតចម្រៀងអីគេឧទាហរណ៍ថា take me to your heart OK បែបហ្នឹងតមកចុចសញ្ញាព្រួយឡើងលើបន្ទាប់ពី AI បានបង្កើតចេញជាចម្រៀងឲ្យយើង OK យើងជា copy នេះ copy កន្លែងហ្នឹងមក OK តមកយើងចូលមកក្នុង website Suno នេះដើម្បីឲ្យ AI បង្កើតចេញជាចម្រៀងឲ្យយើងតែម្ដងហ្នឹងអញ្ចឹងយើង copy ខ្ញុំលុបនេះចេញកន្លែងណាអត់ប្រយោជន៍ខ្ញុំលុបចេញ OK បន្តមកតកតងទៅនឹង style នេះគឺបងប្អូន copy បន្តិចទៀតនេះជា style ដើម្បីអឺ AI បង្កើតជា style ចម្រៀងឲ្យយើងថាយើងចង់បានប្រភេទអីអញ្ចឹងហ្នឹង OK យើងវានឹងបង្កើត style យើងនេះ OK យើង copy នេះមកតើមកយើងចូល Suno ដដែលយើង paste ឡើង style ឡើងនេះ OK តែនេះយើងដាក់ title អីក៏បានអាស្រ័យលើយើងទេ OK តមកយើងចុច create OK បងប្អូនទាំងអស់គ្នាអញ្ចឹង Suno បានបង្កើតចម្រៀងឲ្យយើងរួចរាល់អញ្ចឹងបងប្អូនស្ដាប់ទៅថាតើបទមួយណាដែលពិរោះបងប្អូនអាច ទទួលយកបាន OK download ទៅប៉ុន្តែមានចំណុចមួយទៀតហើយខ្ញុំមាន website មួយទៀតគឺល្អដូចគ្នាក្នុងការបង្កើតចេញជាសាច់ភ្លេងហ្នឹងគឺមានឈ្មោះថា FlexClip នេះដែលជា website AI ដែលក្នុងការបង្កើតចេញជាបទចម្រៀងលំនាំបទចម្រៀងល្អអញ្ចឹងបងប្អូនទាំងគ្នាចូលមកក្នុង AI tool នេះបន្តមកគឺបងប្អូន scroll ចូលមកក្រោមបងប្អូននឹងឃើញឡើយនេះ AI Music Generator បងប្អូនចុចឡើងហ្នឹងមកបងប្អូនប្រើតែជាមួយ Suno ហ្នឹងក៏បានដែរអត់ជាបញ្ហាទេប៉ុន្តែគាត់ថានេះជាចំណុចមួយល្អសម្រាប់ក្នុងការបង្កើត music បន្តទៀតអញ្ចឹងណាហ្នឹងហើយថ្មីប្លែក OK អញ្ចឹងកន្លែងនេះខ្ញុំយើង copy Suno នេះខ្ញុំ copy ទាំងអស់ហ្នឹង OK តមកយើង paste កន្លែង lyric នេះ OK តមកលំនាំលំនាំកន្លែងនេះ try sample នេះមានន័យថាយើងយកលំនាំផតជាមួយនឹង Suno នេះណា Suno នេះគឺបងប្អូនចាប់ upload ចម្រៀង music ដែលយើង download ចេញពី Suno មិញហ្នឹងបន្ទាប់មកយើងអត់មានត្រូវការធ្វើអីទៀតទេហ្នឹងហើយបងប្អូនអរគ្នាយើងចុច generate តែម្ដងអញ្ចឹងបានរៀបចំបទចម្រៀងឲ្យយើងរួចរាល់ហើយបងប្អូនស្ដាប់ទៅ OK ខ្ញុំគិតថាបង្កើតបែបនេះគឺប្រុសជាង Suno ឬក៏ល្អជាង OK អញ្ចឹង download យើងចុចកន្លែងនេះដើម្បី download ចម្រៀងយើងចេញបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងបង្កើតចេញជាចម្រៀងរួចរាល់យើងយើងត្រូវការបង្កើតនៅតួអង្គរបស់យើងមានន័យថាយើងបង្កើតមនុស្សណាដើម្បីជាតួអង្គច្រៀង OK អញ្ចឹងបងប្អូនទាំងអស់គ្នាយើងមាន script ប៉ុណ្ណេះទីមួយយើងទៅសេប៉ុណ្ណេះណាខ្ញុំ copy អានេះ OK តើមកខ្ញុំចូលជាមួយនឹង Chat GPT នេះ OK ខ្ញុំ paste នៅខាងក្រោមអញ្ចឹង Chat GPT នេះរៀបចំ script ឲ្យខ្ញុំឬក៏ prompt ឲ្យខ្ញុំ OK អញ្ចឹងបានបង្កើតរួចរាល់បងប្អូន copy អានេះ OK copy prompt នេះដើម្បីបង្កើតចេញជារូបអញ្ចឹងក្នុងការបង្កើតចេញជារូបបងប្អូនទាំងគ្នាគឺយើងបង្កើតខ្ញុំប្រើជាមួយនឹង image effect របស់ Google ហើយនឹងខ្ញុំបង្កើតជាមួយ ideogram ហ្នឹងហើយអញ្ចឹងបង្កើតមួយណាក៏បានដែរខ្ញុំ paste កន្លែងហ្នឹងកន្លែងនេះអឺក្រោមនេះខ្ញុំយក9 16បែបប្រឈរហ្នឹងហើយខ្ញុំអត់ជ្រើសរើសអីទៀតទេ OK តមកគឺខ្ញុំចុច create ត្រង់ចំណុច ideogram នេះគឺដូចគ្នាខ្ញុំចុចមកកន្លែងនេះខ្ញុំ paste មកហើយកន្លែងនេះគឺខ្ញុំកំណត់ជាមួយនឹងបែបប្រឈរ OK ហើយផ្សេងផ្សេងគឺខ្ញុំអត់កំណត់អីដែរ OK ខ្ញុំចុច generate តែម្ដងអញ្ចឹងបងប្អូនអរគ្នាអាចប្រើជាមួយនឹង PicLumen បងប្អូនអរគ្នាអាចប្រើជាមួយនឹង Leonardo ក៏បានដែរអញ្ចឹងអ្វីសំខាន់គឺមួយណាដែលបងប្អូនចូលចិត្តប្រើ OK ប្រើមួយនេះនេះបងប្អូនណា style រូបនេះ style រូបឃើញទេឃើញលុយទេលុយមែនទេតំណងឯងតំណងមែនទេអញ្ចឹងអែមនេះឃើញទេឃើញលុយមែនទេជាមួយ FX នេះវិញពងទៅបង្កើត FX នេះគឺស្អាតដូចគ្នាបែបនេះបងប្អូនឃើញទេ OK លយមែនតើលយហ្នឹងហើយអញ្ចឹង OK ស្រឡាញ់មួយណាបងប្អូនយកមួយហ្នឹងទៅប៉ុន្តែខ្ញុំមាន prompt មួយទៀតគឺបាន generate 10ជម្រើសសម្រាប់បងប្អូនទាំងគ្នាបងប្អូន copy ហ្នឹងមកយើងចូលមកក្នុង Chat GPT មកតមកគឺបងប្អូន paste មកអញ្ចឹងវានឹង generate 10 prompt ឲ្យយើងដើម្បីបង្កើតចេញជារូបភាពអញ្ចឹងគេនេះនេះអឺវាមានជំរើសច្រើនឃើញទេជំរើសច្រើនសម្រាប់បងប្អូនទាំងគ្នា OK យើងបងប្អូនប្រើមួយណាក៏បានដែរ OK អញ្ចឹងបន្ទាប់ពីយើងបានរូបហើយយើងយករូបហ្នឹងបង្កើតចេញជា animate ហ្នឹងហើយអញ្ចឹងខ្ញុំចូលមកក្នុង website Kling ដើម្បីបង្កើតចេញជា animate អញ្ចឹងខ្ញុំអឺយើងចុចកន្លែង video video generation បន្ទាប់មកយើងចាប់ទាញរូបរបស់យើងចូល OK យើងយើង scroll ចុះមកក្រោមបងប្អូននឹងឃើញកន្លែង prompt នេះយើង prompt នេះខ្ញុំសរសេរតាន់តិចទេខ្ញុំសរសេរថា girl play យើង OK guitar OK ខ្ញុំសរសេរតែប៉ុណ្្នឹងទេតមកកន្លែងនេះគឺខ្ញុំយក10 second OK តែប៉ុណ្ណាតមកខ្ញុំចុច generate យើងចំណាយពេល20នាទី21 20នាទីដែរក្នុងការ generate ពេលខ្លះគឺ1នាទី2នាទីទេអត់ច្រើនទេប៉ុន្តែជួនកាលវាអាចមានគេប្រើច្រើន OK ឥឡូវសល់1នាទីអេមែនតើឃើញទេអញ្ចឹងមកតិចទៀតគឺយើងបានណាបងប្អូនទាំងអស់គ្នាក៏លេចមកមើលលទ្ធផលរបស់យើងវីដេអូរបស់យើងគឺបែបនេះ generate ទៅគឺតំណងមែនតើឃើញទេលយបងប្អូនលយនេះតំណងមែនតើឃើញទេស្អាត OK អញ្ចឹងយើង download វីដេអូយើងទុក OK អ អញ្ចឹងចំណុចបន្ទាប់បងប្អូនទាំងគ្នាមានចាប់អារម្មណ៍ទៅលើអឺ channel របស់គេនេះដែលគេច្រៀងទៅគឺមានន័យថាមាត់គេគឺដូចជាមួយនឹងចម្រៀងហ្មងគឺដូចដូចមនុស្សច្រៀងពិតពិតអញ្ចឹងណាអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនទាំងគ្នាគឺធ្វើបែបហ្នឹងខ្ញុំអត់ចង់បងប្អូនទាំងគ្នាយើងបានវីដេអូមកហើយយើងយកមកកងជាមួយនឹងចម្រៀង music ដែលយើងបាន generate ហ្នឹងគឺវាអត់ស៊ីចង្វាក់គ្នាទេOK អញ្ចឹងការបង្កើតជាមួយនឹង lip style នេះនៅក្នុងអឺកលីងនេះក៏មានដែរបងប្អូននឹងឃើញនេះ lip sync នេះបងប្អូនចុចលេខហ្នឹងមកតមកបងប្អូនអរគ្នាចាប់ទាញវីដេអូរបស់យើងហ្នឹង OK បន្ទាប់មកនៅចំណុចខាងក្រោមនេះ audio for lip sync នេះគឺសម្រាប់ឲ្យយើងចាប់ទាញចម្រៀងរបស់យើងចូលយើងចុចកន្លែងហ្នឹងមកបងប្អូនយក upload local dubbing នេះ OK យើងចាប់ទាញ music ដែលយើងបាន generate ឬក៏យើងបាន download មុនហ្នឹង OK អញ្ចឹងពេលដែលយើង upload music ចូលគឺវាកំណត់មកគឺ10 second ទេហ្នឹងហើយអញ្ចឹងវាអត់ឲ្យលើសហ្នឹងទេអញ្ចឹងវាចាប់ទាញហ្នឹងហើយចាប់ទាញប៉ុណ្ណឹងបងប្អូនស្រឡាញ់កន្លែងណាបងប្អូនចាប់ទាញកន្លែងហ្នឹងទៅ OK អញ្ចឹងខ្ញុំចាប់ផ្ដើមពីក្បាលដំបូងទៅតមកគឺយើងចុច confirm trimming OK បន្ទាប់មកគឺវាចំណាយត្រឹមតែ10 credit ទេក្នុងការបង្កើតហ្នឹង OK យើងចុច generate មក OK យើងវាចំណាយពេល10នាទីសម្រាប់ធ្វើការ generate ប៉ុន្តែខ្ញុំមាន website មួយទៀតសម្រាប់ដើម្បីចែករំលែកបងប្អូនអរគ្នាដែរគឺ website នេះ Dreamface នេះ website នេះល្អហើយធ្វើលឿនណាកលីងអាចយូរអាចយូរណាអញ្ចឹងបើថា website នេះគឺ sync មកគឺ lip sync ហ្នឹងគឺនេះហ្មងលឿនហ្មង OK អញ្ចឹងវាចេញយ៉ាងមកអញ្ចឹងបន្ទាប់មកបងប្អូនជួយកន្លែង photo នេះ photo and video ហ្នឹងតមកយើង upload វីដេអូរបស់យើងចូលយើងបិទយើងខ្វែង OK នេះវីដេអូរបស់យើងនេះវីដេអូរបស់យើងដែលយើង upload នេះតមកបងប្អូនទាំងគ្នាយើងចុចមកកន្លែងនេះហើយអូយ៉ូនេះយើងចាប់ទាញសំឡេង music ចម្រៀង music របស់យើងចូលតមកយើង scroll ចុះមកក្រោមគឺត្រង់ចំណុចនេះគឺវាមានបញ្ហាត្រង់ថាអឺសំឡេងរបស់យើងគឺលើសពី30 second ហ្នឹងហើយអញ្ចឹងយើងអាចដាក់បានទេអញ្ចឹងក៏យើងធ្វើការ trim ចេញយើងកាត់ចេញអញ្ចឹងវាឲ្យយើងត្រឹមតែ30ទេនេះ30ទេអញ្ចឹងយើងចម្រៀងរបស់យើងគឺដល់33 OK អញ្ចឹងយើងកាត់ចេញមកហ្នឹងហើយអញ្ចឹងខ្ញុំប្រើប្រាស់ជាមួយកម្មវិធី CapCut ដើម្បីធ្វើការ trim ចេញណាខ្ញុំយកត្រឹមតែអឺបាននេះចន្លោះកន្លែងនេះមក OK បន្ទាប់មកយើង export ចម្រៀងរបស់យើងចេញមកបន្ទាប់មកគឺខ្ញុំចាប់ដើម upload បទចម្រៀងរបស់យើងចូល OK យើងខ្ញុំ scroll ចុះមកក្រោមគឺបងប្អូនចុច generate រួចរាល់ហើយបងប្អូនជ្រុលដៃបាន2វីដេអូ OK យ៉ាងណាអត់អីដែរយើងចុចទៅលើវីដេអូហ្នឹងមកនេះបងប្អូនណានេះឃើញទេវាច្រៀងតាមដល់មកច្រៀងតាមចម្រៀងរបស់យើងប៉ុន្តែវាជាប់ជាមួយនឹងកន្លែងនេះប៉ុន្តែអត់អីទេយើងឆ្នៃបានណាជាប់ watermark គេប៉ុណ្ណឹងគឺអត់អីយើងអាចឆ្នៃបានកន្លែងនេះយើងអាចដាក់ជាសម្រាប់ដាក់ជា subtitle នៅចម្រៀងមកហ្នឹងហើយ OK អញ្ចឹងអែមអឺលយមែនតើហ្នឹងហើយអញ្ចឹងអត់មានអីទៀតទេយើង download វីដេអូចេញមកអញ្ចឹងយើងចុចដល់ហើយនេះ download អញ្ចឹងនៅពេលដែលយើង download វីដេអូហើយយើងទៅបង្កើតឬក៏យើងទៅរៀបចំវីដេអូហ្នឹងជាមួយនឹង CapCut ទាំងអស់គ្នាជាងកលេចមកមើលចម្រៀងរបស់យើងនេះគឺច្រៀងតាមបទចម្រៀងរបស់យើងមកវិញមាត់ឡើងនេះលយមែនតើលយហ្នឹងហើយឃើញទេចឹងអ្វីសំខាន់គឺយើងចាប់ដើមដាក់ជាមួយនឹង subtitle យើងខ្ញុំអឺយើងប្រើជាមួយនឹងបាំងកន្លែងនេះតិចមកអញ្ចឹងយើងចាប់ដើមដាក់ជា subtitle ទាំងអស់គ្នាតាមបទចម្រៀង OK យើងខ្ញុំចុចមកកន្លែងនេះតែ text នេះតមកខ្ញុំយកកន្លែង auto caption ដែលយើងយក English ហ្នឹង OK តមកគឺខ្ញុំយក delete កន្លែងនេះ OK ខ្ញុំចុច generate បងប្អូនទាំងអស់គ្នារួចរាល់ហើយនេះគឺយើងបានដាក់ហើយនេះ subtitle OK យើងយើងកំណត់ឬក៏ដាក់ធ្វើឲ្យស្អាតតិចមកអញ្ចឹងនៅត្រង់ចំណុច basic នេះគឺបងប្អូន scroll ចុះមកក្រោមមកនេះស្រឡាញ់បែបណាដាក់បែបនេះមកឃើញទេអាស្រ័យទៅបងប្អូនទាំងគ្នាហើយបងប្អូនអាចកំណត់ជា font មកបែបនេះក៏បានដែរឬក៏បងប្អូនចុចមកកន្លែង effect នេះ OK ជាមាន style ស្អាតស្អាតនេះសម្រាប់យើងយកទៅប្រើនេះឃើញទេ OK បងប្អូនអញ្ចឹងយើងរៀបចំប៉ុណ្ណឹងគឺរួចរាល់ឃើញទេយើងបាន28 second នឹងដែរដែលយើងកំណត់ទៅលើ website ដែលយើងកំណត់បានប្រហែលអញ្ចឹងណា OK យើងរៀបចំបានតែប៉ុណ្្នឹងមកយើងអាចដាក់ style អីផ្សេងផ្សេងទីក៏បានដូចជា effect នេះវាមាន effect ផ្សេងផ្សេងដែលយើងចង់ដាក់ទៅក៏ដាក់ទៅអាស្រ័យទៅលើបងប្អូនទាំងអស់គ្នា OK បងប្អូនទាំងអស់គ្នាអញ្ចឹងចម្រៀងរបស់យើងគឺបង្កើតបានហើយបែបនេះ OK ស្អាតមែនតើលយមែនតើនេះលយតំណមែនតើពេញចិត្តទេបងប្អូន។ ហើយមិនដែរអឺអាចធ្វើបានទេទាំងអស់គ្នាខ្ញុំបង្ហាញបងប្អូនទាំងគ្នាខ្ញុំគិតថាបងប្អូនបើសិនមកមើលអត់យល់បងប្អូនអាចមើលម្ដងទៀតអញ្ចឹងណាមួយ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 ទៅពីព្រោះអីវាវាត្រូវធ្វើបែបហ្នឹងបងប្អូនណាខ្ញុំខ្លាចបងប្អូនទាំងគ្នាមើលអត់ទាន់ឬក៏ស្មុគស្មាញច្រើនអញ្ចឹងណាអញ្ចឹងបើសិនបើតាមអត់ទាន់បងប្អូនអាចមើលសារដើមឡើងវិញទៅដើម្បីអាចបង្កើតវីដេអូបានហើយយើង upload ចូលទៅក្នុង channel YouTube របស់យើងបាន OK អញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងចែករំលែកបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនពេញចិត្តវីដេអូមួយនេះបងប្អូនអាចធ្វើបានទាំងអស់គ្នាដើម្បីអឺរីកចម្រើនជាមួយ YouTube ទាំងអស់គ្នាOK អរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយ។